សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកប្លែកតិចហើយយើងមកតេស្តសាកល្បងជាមួយនឹង motor 12 V របស់យើងជាមួយនឹងអាគុយណាតោះមកមើលកម្លាំងវាទាំងអស់គ្នាហេអូនេះសម្រាប់ motor នេះគឺខ្លាំងមែនតើហើយប្រើជាមួយនឹងអាគុយតែមួយគ្រាប់ឯណាសម្រាប់ motor នេះគឺយើងមាន volume ក្នុងការមួលបន្ថយល្បឿនតិចឬមួយក៏ខ្លាំងបានណាណានេះអាចមើលបានហេតោះតែអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នានេះអឺដែលកំពុងតែស្វែងរកប្រភេទ motor បូមទឹកខ្នាតតូចដែលប្រើជាមួយនឹងអាគុយក៏បានភ្លើងរត់ក៏បានសូឡាក៏បាននេះណែនាំប្រភេទ motor ខ្នាតតូច12 V របស់យើងនេះបានណាអញ្ចឹងសម្រាប់បងប្អូនចង់ធ្វើការបញ្ជាទិញឬមួយក៏ចង់អញ្ជើញមកមើលផ្ទាល់នៅទីតាំងអាចអញ្ជើញមកបានសម្រាប់បងប្អូននៅភ្នំពេញកុំភ្លេចធ្វើការបញ្ជាទិញឥឡូវនេះដើម្បីទទួលបានការ promotion ពិសេសជូនផងដែរអរគុណច្រើន។